បងប្អូនទាំងអស់គ្នាមកធ្វើចេកជំនឿញ៉ាំឲ្យមានកម្លាំងដើម្បីដាក់ទំនាយឲ្យចោលសៀមឈ្លានពានទឹកដីយើងជាតិសាសន៍នេះណាពូជរបស់វាតជាចោលតសន្តានណាបងប្អូនតាំងពីស្ដេចរហូតដល់រះគ្មានចេះរៀនប្រវត្តិសាស្ត្ររៀនអីទេខួរក្បាលមួយមួយអង្កើតអង្កែបក្នុងដងអស់ហើយឬមួយឲ្យទៅរៀនប្រវត្តិសាស្ត្រមកប្រវត្តិសាស្ត្រវាចេះតែកិច្ចឬប្រវត្តិសាស្ត្រសុខវាប្រវត្តិសាស្ត្រមានមនុស្សណាថាខ្លួនឯងប្រទេសនេះមានប្រទេសជឿនលឿនប៉ុន្តែខួរក្បាលវិញយកទៅដាក់នៅក្នុងក្តិតអាចអស់ហើយគិតតែរឿងថោកទាបនិយាយទៅរាល់ថ្ងៃពួកវាគិតអីទេវាគិតថាយើងអន់មើងងាយជន់ឈ្លីយើងខ្លាំងមែនតើបងឲ្យឆ្ងល់ថាគេមើងងាយប៉ុណ្ណឹងឯនេះនៅមានអ្នកប្រើប្រាស់ផលិតផលគេមិនថាខោអាវសម្លៀកបំពាក់និងរបស់ហូបចុកទេនៅខំម៉ែស្រឡាញ់ខ្លាំងណាស់សុំរើបង្វិចទៅនៅទៅគីឡូទៅឆ្លងដែនមិនបានផងអីវាចាប់មលោប្រយះយែងអស់បើមនុស្សស្រីបើមនុស្សប្រុសវាវាយដូចគោដូចក្របីបងប្អូនជ័យសយើងថ្ងៃហ្នឹងណាបងប្អូនអាចមើលវីដេអូហ្នឹងហើយមានចម្ងល់អីសួរនាងខ្ញុំបាននាងខ្ញុំអត់បានរៀបរាប់ប្រាប់ពីរបៀបធ្វើអីទេសារវល់ខឹងក្តៅក្រហាយខ្លាំងពេកជាមួយអាចោសៀមឈ្លានពានបំផ្លាញរបស់គេហេដ្ឋារចនាសម្ព័ន្ធរបស់សាធារណៈហើយទៅកាស៊ីណូម៉ែវាអីវានាំគ្នាឲ្យអា SBS របស់អើយព័ត៌មានកូរ៉េអីនេះចោះសិទ្ធិវានឹងវាយប្រហារកន្លែងកាស៊ីណូ scam ក៏ដូចម៉ែវាអី scam នៅតាមស្ពាន scam ម៉ែឯងហី SBS ហ្នឹងក៏ដោយដែរផ្ទះប្រជាពលរដ្ឋឈើឡើងកពុកកពុកវាថាកាស៊ីណូខ្ញុំមកបាន screen មកទុកឯងប៉ុន្តែខ្ញុំ comment ស្ដីឲ្យវារួចឲ្យបងប្អូនពេលខ្លះទៅក្តៅក្រហាយដែរពួកអាប្រទេសអ្នកមានខ្លះមួយចំនួនហ្នឹងខួរឆ្កែដែរមិនប្រជាជនក្នុងប្រទេសទាំងអស់ហ្នឹងខួរឆ្កែប៉ុន្តែអាសារព័ត៌មានខ្លះវាខួរឆ្កែដែរអញ្ចឹងហ្នឹងគេឲ្យពួកវាម្នាក់ប្រមាណ100លានទៅបានវាមិនចេះបើកខួរមើលខ្លះបើថាខ្មែរយើងអត់មានអាណាប្រហោះពីសោតនាដកម្មផ្សេងផ្សេងការរងគ្រោះផ្សេងផ្សេងទៅមិនថាទេប្រហោះចង់អីហើយវាយកអារូបដែលសោតនាដកម្មរបស់យើងហ្នឹងទៅប្រហោះថាបំផ្លាញកន្លែងកាស៊ីណូពេលខ្លះទៅខ្ញុំឆ្ងល់ដែរអ្នកធ្វើសារព័ត៌មានខ្លះមានវិជ្ជាជីវៈអត់ឬក៏រៀនហើយរបូតខួរធ្លាក់ចូលក្នុងក្តិតអាចអស់ហើយបានវាអញ្ចឹងហើយបើផ្សាយការពិតទៅវាអន្ទះបាញ់ងាប់ហើយយកវិជ្ជាជីវៈឲ្យគេដៀលអ្នកកសែតល្អល្អគេចេញអស់នៅក្នុងភពលោកមិនអត់ទេមនុស្សល្អមនុស្សអាក្រក់នៅប្រទេសណាវាមានដូចគ្នាប៉ុន្តែប្រទេសខ្លះបើថាវាប្រទេសអ្នកក្រល្ងងខ្លៅមិនចេះអក្សរមិនស្គាល់ពិភពលោកខាងក្រៅមិនថាទេស្គាល់ហើយរ៉ូស៊ីមានបានប្ររបស់ល្អប្រើសាក់ថ្លៃថ្លៃហើយប៉ុន្តែចរិតវិញឡើងថោកគេនិយាយថាអញ្ចេះបើអាតិចសឲ្យសាល្ងីល្ងើមិនដឹងអីទៅមិនអីអាដឹងហើយធ្វើខ្វាក់ធ្វើថ្លង់ធ្វើគោធ្វើមិនព្រមទទួលស្គាល់ហើយខឹងប្រទេសគេដោយសារប្រជាជនខ្លួនឯងមកទៅស្លាប់ដោយសារ scam អីណានៅក៏ពិតពេលខ្លះមកពីខ្លួនឯងលោភលន់ដែរអញ្ចឹងបើសិនតែគេអ្នកមិនលោភលន់គេមកគេងាប់គ្រប់គ្នាហើយមែនយូរទៅអត់ចេះប្រើខួរគិតទេចេះតម្លាក់កំហុសនឹងចោតអញ្ចឹងមកខ្ញុំឆ្ងល់ថាកាលពី2020ជាងនោះឃើញតែថៃចុះថាខ្មែរមានចេះមានចោមានអាក្រក់មានគ្រឿងញៀនជួញដូរអាវុធកាប់ពិតវាធ្វើព័ត៌មានគ្រប់បែបយ៉ាងដើម្បីឲ្យពិភពលោកខាងក្រៅហ្នឹងមើលមកខ្មែរក្នុងផ្លូវអាក្រក់ដោយសារវាមានកម្រងអាក្រក់ចង់លេបតបាក់ទឹកដីរបស់យើងអញ្ចឹងវាវិញបើមិនបាច់សួរអីឯងសួរតែអ្នកទៅធ្វើការសំណង់ជាជនខ្មែរយើងទៅស្រុកវាវិញឆ្នាំញៀនកលៀតណាក៏មានដែរចង់រយជក់ជក់ស្រួលជាងស្រុកខ្មែរទៀតដល់ប៉ុន្តែធ្វើដូចស្រុកខ្លួនឯងអស់ចាខ្លាំងណាស់អញ្ចឹងក៏ពិតអាខាងគ្រឿងញៀនអាខាងស្រីខូចពេសាចាជួញដូរមនុស្សកាប់សម្លាប់វិញណាអាក្រក់លើគេ100លានជនជាតិស៊ីមួយក្បាលណាក៏ដោយដែលមានចិត្តចង់ចាឆ្លៀនពៀនទឹកដីខ្មែរសូមឲ្យឯងវិនិច្ឆ័យហិនហោចទាំងក្នុងគ្រួសារការរកស៊ីមុខបរឲ្យលឿនលំប្រទេសជាតិហែងរងការជួយដីញឹកញាប់សូមឲ្យទីក្រុងរបស់ហែងលិចទឹកឲ្យលឿនលឿនមិនបាច់ដល់ឆ្នាំ2050ទេកម្ពុជាមានពិតព្រះមានពិតអញ្ចឹងហែងរងចាំទទួលកម្ពុជានឹងទៅមកសត្វដេឆានអស់នេះខ្ញុំនិយាយទៅបងប្អូនខ្ញុំងាយជេរងាយអីផ្ដេសផ្ដាទេខមមិនជេរគេក៏ខ្ញុំមិនសូវចេះខមមិនជេរគេអីញ៉ៃញ៉ៃដីដែរខ្ញុំនិយាយតែពាក្យឲ្យធម្មតាធម្មតាតែថ្ងៃនេះខឹងខ្លាំងពេកទ្រាំមិនបានដាក់ខ្លះ។